បងអូនអើយថ្ងៃនេះខ្ញុំមាន VIP មកគូ Golden ហើយបាំងកែវបងអូនអើយនេះសំបីតែអ្នកលើកខ្ញុំថ្ងៃនេះគាត់ថាលើកអត់ចង់រួចទេធ្ងន់ពេកបងអូនណាដែលស្រឡាញ់នេះកូនកាត់ Golden VIP បងអូនអាចមើលបានស្អាតខ្លាំងមួយនេះបាំងកែវ VIP និយាយទៅថ្លោះថ្លោះណានៅក្រៅអត់ទូចទេបងអូនសុំបញ្ជាក់អធំ20ទៅ30គីឡូនេះកូនកាត់Labrador សស្អាតមែនតែនបងបងអើយមានញីមានឈ្មោលបងអូនអានេះក៏ធំអស់20ទៅ30គីឡូទេណាបងអូនសិតតែពូជធំធំហ្មងអឺសម្រាប់អានេះវិញគឺបាក់សេបងប្អូនដឹងស្រាប់ហើយអត់សូវមានទេឥឡូវនេះបងបងណាស្រឡាញ់មើលឲ្យហើយនេះបងអូនថ្លោះថ្លោះកម៉ាប់កម៉ាប់បកាយស៊ីបាយបងបងអើយមិនបាច់បារម្ភទេណាបងបងនេះសិតតែបាក់សេជូនបងបងហើយហើយមិនថាបងបងនៅណាទេបងបងមកមើលដល់ទីតាំងផ្ទាល់ក៏បានដែរណានិយាយទៅគឺស្អាតស្អាតតែម្ដងបងបងនេះសិតតែបាក់សេហើយហើយសម្រាប់នេះវិញគឺ Pit Bull បងបងណាចង់មើល Pit Bull ក៏មានដែរបងអូនណានេះសិតតែប្រភេទកូន Pit Bull កាត់ដែរបងបងណាចង់បានប្រភេទកូនកាត់អីហ្នឹងបងបងអាចមើលបានណាហើយនេះវិញភ្នែកពណ៌ស្អាតណាបងបងនេះសិតតែប្រភេទកូនកាត់ទាំងអស់បើបងបងស្រឡាញ់មួយណាអីអាច chat មក page បានណាបងបងហើយយកទៅយើងងូតទឹកសម្អាតជូនមកស្អាតតម្លាក់សិលល្អិតមានកត្រកឲ្យមានបន្លែកឲ្យមកស្អាតហ្មងបងបងអញ្ចឹងបើចង់បានលឿនលឿនណា។